ក៏នៅលើនេះទៅដល់រឿងមួយទៀតដែលទើបតែកើតឡើងថ្មីថ្មីកាលពីថ្ងៃទី8មិនថ្មីហ្នឹងថ្ងៃទី8លោករតនាយើងហ្នឹងបាទក្រុមការងារសហការីរបស់យើងបានធ្វើដំណើរទៅតាមផ្លូវហើយក៏បានឃើញរថយន្តមួយគ្រឿងមកបងប្អូនចែកទេសបងរត់ចេញរូបភាពទៅណារថយន្តមួយគ្រឿងនេះគាត់មានផ្លាកលេខព្រំពេញ 2Y 8879អញ្ចឹងការដែលធ្វើដំណើរបើកបរទាំងអស់នេះសូមបងប្អូនទូទាំងជនមើលទៅឃើញថារថយន្តទាំងអស់កំពុងតែតម្រៀបជួរនៅខាងស្ដាំដៃប៉ុន្តែរថយន្តមួយគ្រឿងម៉ាក Mazda ហ្នឹងមិនមែនបន្ទោសម៉ាករថយន្តទេគឺគាត់បើកបច្រាស់គេទៅតែម្ដងដែលធ្វើឲ្យមានការកកស្ទះបើលោករតនាគាត់ក៏តាមក្រោយនឹងដើម្បីយករូបភាពនេះឲ្យបានអញ្ចឹងមានប្រជាពលរដ្ឋមួយចំនួនលោកលើកឡើងពាក់ព័ន្ធទៅនឹងរឿងនេះថា TNM ក៏មិនល្អដែរប្រព្រឹត្តខុសច្បាប់អរគុណពេលខ្លះយើងខ្ញុំក៏សូមចូលរួមការចូលរួមគ្រប់គ្រងរបស់បងប្អូនប្រជាពលរដ្ឋការខមមិនគាត់តាមដានណាបានគាត់ដឹងចាគាត់មើលបានគាត់ឃើញអញ្ចឹងពេលខ្លះទៅការគ្រប់គ្រងដោយការលំអៀងគេថាគ្រប់គ្រងដោយការស្រឡាញ់ណាលំអៀងដោយការស្រឡាញ់លំអៀងដោយការស្អប់លំអៀងដោយការចំណែនអីចឹងទៅចានឹងមានរូបភាពតែប្រហែលជាមានរឿងអីខ្លះធ្លាប់ស្អប់ធៀបអីចឹងទៅគាត់ក៏លើកឡើងរឿងហ្នឹងដែរសូមជំរាបថាករណីខ្លះទោះបីជាសមត្ថកិច្ចណាយកឧទាហរណ៍សមត្ថកិច្ចទៅចោះចាប់ចោលក៏គាត់ត្រូវចូលទៅកន្លែងដែលចោលធ្វើនឹងដែរណារៀងស្អីឧទាហរណ៍ក្នុងការ៉ាអូខេមួយមានការប្រព្រឹត្តរកស៊ីជួយដូបលើភេទអញ្ចឹងបើសមត្ថកិច្ចមិនចូលទៅក្នុងបន្ទប់ការ៉ាអូខេធ្វើមិនចាប់បានចោលណាចាបាទខ្ញុំចង់និយាយថាយើងមិនមែនជាសមត្ថកិច្ចទេក៏ប៉ុន្តែក្នុងនាមជាអ្នកសារព័ត៌មានដើម្បីផ្ដិតយករូបភាពជាភស្តុតាងមកបង្ហាញទស្សនិកជនយើងត្រូវទៅតាមផ្លូវនឹងដើម្បីយករូបភាពនេះឲ្យបានមកបង្ហាញទស្សនិកជនថាឡានប៉ុណ្នេះកំពុងតែធ្វើចរាចរណ៍ដែលធ្វើឲ្យមានការកកស្ទះហើយមិនគោរពច្បាប់ចរាចរណ៍ដែលធ្វើឲ្យជាគំរូមិនល្អដល់បងប្អូនប្រជាពលរដ្ឋតែប៉ុណ្្នឹងទេនៃរបស់យើងខ្ញុំយើងប្រកាសជាដឹងថាច្បាប់ចរាចរណ៍របស់យើងត្រូវបន្តកតុយមួយគេចាតែដោយសារតែឃើញរថយន្តមួយនេះកំពុងតែធ្វើដំណើរទៅលោករតនាក៏ឈប់ហើយណាគាត់ប្រាប់ខ្ញុំគាត់ឈប់ហើយតែដល់ឃើញរថយន្តនឹងបើកទៅយើងអ្នកព័ត៌មានដែរក្នុងនាមជាអ្នកយករូបភាពបង្ហាញជូនបងប្អូនទស្សនិកជនចង់ទៅតាមយករូបភាពឲ្យបានអញ្ចឹងនៃតែប៉ុណ្្នឹងទេហើយបងប្អូនប្រជាពលរដ្ឋយើងលើកឡើងហើយថាការចូលរួមព្រឹត្តិការណ៍ស្ថាបនាយើងអរគុណជានិច្ចក៏ប៉ុន្តែរាល់ការជេរបន្តិចបដាសាក្នុងនាមស្អប់ក្នុងនាមអីផ្សេងៗនោះយើងក៏ទទួលដែរតែទទួលក្នុងន័យផ្សេងពេលដែលយើងជេរគេឬក៏ប្រមាថអ្នកដទៃតើសមជាអ្នកដែលផ្ដល់អាវ៉ាតគេជាមនុស្សដែលយកគំរូតាមដែរទេនៅក្នុងពាក្យសម្ដីនេះបាទយ៉ាងណាក៏ដោយរថយន្តមួយចំនួនដែលយើងឃើញនៅក្នុងរាជធានីភ្នំពេញរបស់យើងឬទីប្រជុំជនការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋមានការកកស្ទះហើយប៉ុន្តែការកកស្ទះនៅខាងមុខនោះពេលខ្លះដោយសារទុកទុកមួយម៉ូតូកង់3មួយចាគាត់បញ្ជើញហ្មងវាវទៅវាវមកកាច់ទៅកាច់មកណោះទៅដល់មុខគាត់លីងឡានគេមកទុំទៅណារបកតាមរបកអីគេស្ទះឈប់នៅមុខនោះតែហើយមួយទៀតការដែលកកស្ទះក៏ដោយសារតែភ្លឺស្តុកភ្លឺស្តុបបងប្អូនប្រជាពលរដ្ឋខ្លះគាត់មិនតន់សូវយល់ទេបើនៅឯប្រទេសជិតខាងដូចជានៅឯប្រទេសថៃឲ្យតែស្តុបដល់ពណ៌កហល់ពណ៌ខៀវពណ៌ខៀវភ្លៀងគឺឡានទាំងអស់ទៅស្រូតចា៎គេស្រូតណាស់គេប្រញាប់ណាស់នៅក្នុងចន្លោះហ្នឹងអញ្ចឹងអ្នកដែលឆ្លងកាត់ផ្លូវខ្វែងហ្នឹងគឺមិនអាចឆ្លងដាច់ខាតទេព្រោះក្នុងកន្លែងស្តុបគឺគេប្រញាប់បងដើម្បីអីកាលណាតែធ្វើដំណើរយើងអត់ប្រញាប់ទីហោថាភ្លើងនឹងគេបានប្រមាណលេខ30លេខយើងលេខបន្ថែមឬទៅចុះ30លេខពណ៌ខៀវត្រូវបានរថយន្តទៅ100គ្រឿងតែដល់រថយន្តកាមុខគាត់ទៅរាប់ស្មៅគឺទៅបានតែ5 10គ្រឿងឡានក្រោយនៅជាប់ទាំងអស់ចាបាទប៉ុន្តែយើងកើតនៅរាជធានីភ្នំពេញយើងគឺញឹកមែនតើនៃបងប្អូនខ្លះគាត់អាងគាត់នៅមុខគេអញ្ចឹងគាត់យឺតចាហើយពេលខ្លះគាត់ដាក់ទូសើគាត់ដាក់ទូសើគាត់និយាយបដាអីដែរបងនៅណាអញ្ចឹងបងម្លាញ់អីគាត់នៅលងលូចអញ្ចឹងទៅតែពេលខ្លះទៅអ្នកដែលមកក្រោយគាត់ជាប់ពាក់កណ្ដាលផ្លូវគេបដាស្ទះគេពេញទឹកពេញដីហើយមួយទៀតដោយសារអីដោយសាររថយន្តមិញអញ្ចឹងប្រញាប់អញ្ចឹងបច្ច្រាស់គេទៅអញ្ចឹងហ្មងបច្ច្រាស់សង់ទៅនិចមករថយន្តមកពីខាងនោះក៏នៅជាប់ទាំងអស់ខាងនេះក៏ជាប់ខាងនោះក៏ជាប់ដែលធ្វើឲ្យបងប្អូនជាប្រាប់របស់យើងថ្នាំងថ្នាក់អញ្ចឹងរូបភាពដែលយើងយកមកនេះគ្មានបំដងថាយើងអ្នកដែលបង្ហាញបងប្អូនជាប្រវត្តិក៏ប្រព្រឹត្តខុសច្បាប់ទេគ្រាន់តែទៅតាមយករូបភាពហ្នឹងមកបង្ហាញមហាជនតែប៉ុណ្ណោះនេះជាការបកស្រាយពីកម្មវិធីយើងខ្ញុំដូចជាឧទាហរណ៍ថាសមាជិកចង់ចាប់ចោលឬចង់ចាប់បុគ្គលណាដែលខុសក៏គាត់ចូលទៅកន្លែងនោះដែរតែគាត់មិនមែនទៅប្រព្រឹត្តអំពើអាក្រក់នោះទេគាត់តែចាប់ចោលតែចា៎អញ្ចឹងយើងសូមជម្រាបជូនបងប្អូនទស្សនិកជនប៉ុណ្ណឹងហើយសង្ឃឹមថាការបើកបររបស់លោកអ្នកទៅតាមបណ្ដាផ្លូវសាធារណៈ
ือประกอบตดอยกายุยุลกรมสลทัวให้นั่งกรุบตดามฉบับจราจรแต่ออกนี่กรมอ่างว่าเจนคลาเตอร์อ่างเลกเรคลาเตอร์อ่างเลกไคมรักภูมินคลาอ่างเลกโนบอคลาอ่างลานตุ่มนึกวายโยมองอัดควาเลตักไอบอมโอมจิบรอดดึงดังใส่ลิสอาซัดใครนี่ชุบไปอ๋อลิมักลุนตัดแต่ยังจุบหยักได้กันเลยខែនេះយើងដល់ខែឧសភាអញ្ចឹងភ្លៀងភ្លៀងស្ទើររាល់ថ្ងៃហើយតាមបណ្ដាកន្លែងផ្លូវខ្លះវាមានកលុកលុបឈានអញ្ចឹងវាដកទឹកដកអីហើយបងប្អូនអ្នកមានយានជំនិះមួយចំនួនហ្នឹងគាត់ខ្វះសុជីវធម៌ហើយចំណុចហ្នឹងអត់បានយល់ដឹងកន្លែងហ្នឹងដឹកឃើញជាមួយទីដល់ស្អីបងប្អូនជាប្រុសគាត់នៅក្បែរផ្លែក្បែរខ្នល់ណាគាត់ខំយកបាវណាបងប្អូនជាប្រុសប្រកាសជាប៉ះហើយគាត់ខំយកបាវបាវខ្សាច់ហ្នឹងយកមកដាក់ឲ្យជិតនៅមុខផ្ទះគាត់ឲ្យនាំព្រះកូនចៅមកបាយក្រាំងក្រាំងអាទឹកលឹងណាចាស្រាប់អាឡានោះគឺមកវទៅក្រាំងអស់លីងលបើកទាំងអាបាវហ្នឹងហូរទឹកចូលពេញផ្ទះគាត់ទៅអង្គុយមុខផ្ទះបន្តិចរហូតចាជេរហ្មងអញ្ចឹងបងប្អូនអ្នកដែលមានរថយន្តមើលផងនៅចិត្តផ្ទះគាត់ខាងខាងនោះពេលខ្លះចូលទឹកទូទូពេញអស់ហើយផ្ទះគាត់លិចហើយរដូវនេះរដូវវស្សាសូមមេត្តាកុំលឿនពេកចាមិនថាណាខាងឡានទេម៉ូតូក៏ដោយកុំឲ្យលឿនពេកមើលតែខែនេះយើងដឹងហើយខែវស្សាវាមានទឹកដក់អីចឹងវាអាចសាច់ដល់គេណាបាទហើយរឿងមួយទៀតដែលយើងមិនអាចខានបានណាយ៉ាងស្អីខ្ញុំឃើញរូបភាពខ្លះដែលខ្ញុំមិនបានយកមកបង្ហាញទេគឺម៉ូតូចូលក្នុងលូចាថាវិញព្រោះថាបាទលូខ្លះអត់មានក្របទេហើយផ្លូវទឹកភ្លៀងមកអញ្ចឹងគឺមើលឡើងឃើញហើយឥឡូវរឿងនឹងរឿងបោះអ្នកណារឿងបោះអ្នកណាជាបរិវត្តគាត់ទៅដាក់ឬក៏អាញាធរអាញាធរបាទអញ្ចឹងសូមឲ្យអាញាធរមានសមត្ថកិច្ចនៅក្នុងរាជធានីភ្នំពេញឬទីប្រជុំជនដែលធ្វើផ្លូវដែលមិនទាន់រួចរាល់ការដ្ឋានក៏ដោយនោះពេលដល់ទឹកលិចទៅមិនមែនផ្នែកឧខុងទេមិនមើលធ្លុះដល់បាត់ដីណាចាមើលឃើញលូណាទៅម៉ូតូក្រឹបមិនបាក់តកម៉ូតូឯងស្មាតូអាចបាក់តកមនុស្សទៀតគ្រោះថ្នាក់បើទៅប្រទេសគេយើងត្រូវដឹងអាញាធរទៅចេញសងរដ្ឋសាសនាកម្មខូចខាតអាជ្ញាធរអ្នកធ្វើជួសជុលផ្លូវចាញ់សងគឺយើងត្រូវដាក់អីមួយបាំងឬក៏ដាក់សម្រាប់មើលឈឺទៅបាំងថានឹងលូជ្រើព្យាបរដ្ឋអីដាក់សញ្ញាដាក់អសគាត់មើលឃើញគាត់គេចចាមកពេលខ្លះទៅទឹកលិចដល់លហលហេវទៅទៅអត់មានសញ្ញាអីទៅផ្លឹបនៅបឡានឯងបែកកង់ខ្ទេចហុងមកខាងអីហ្នឹងទៅបាទអរគុណហើយសូមប៉ុណ្្នឹងទៅចាស់តើបងអូនអ្នកស្រីបន្តមានករណីដែលរថយន្តបាំងខុសផ្លូវយើងខ្ញុំថាទៅគេជេរមកវិញអញ្ចឹងបងស្រីបងប្អូនអរគុណ